ត្រីបងប្អូនយ៉ាខំព្រោះត្រីយើងលេងធ្វើឲ្យកុំឲ្យខូចmấtចូលឈៀងនៅណែនៅតាអែមធំតែ4ខាំត្រីនេះនៅចុងស្មៅឈៀងពីច្រើនត្រីចុងស្មៅបានទាំងបន្លែទាំងសាច់នេះឈៀងទាំងបន្លែទាំងសាច់នេះបងប្អូនចូលឡើងមួយទៀតហើយទាំងបន្លែទាំងសាច់នេះអែមប្លង់នេះអែមបងប្អូនអើយអាចបងប្អូនដែលចង់បានប្លង់នេះអាចឆាត private មកខ្ញុំបានណានេះបងប្អូនចូលត្បាល់ទៀតត្រីថត់ដល់ហើយត្រីថត់មែនត្រីវាសម្បូរនុយនេះផ្លែចូលត្បាល់ទៀតនេះមានអីនៅទៀត